nâng rồi bọn anh nó cũng cho ọt anh nó ọt đấy anh nó xài bấy nó thả nó ọt đấy anh nó xài bấy ទទួលបាន500មេរៀងរាល់ថ្ងៃសម្រាប់លេខអ៊ីនធឺណិតអីលុយមែនចូលមក4បាទចាំងសវណ្ណឌីគេឈឺចាប់ប្រឹងស្ដាប់គ្មានបានការទេដល់ពេលហើយប្រុសបានគ្រប់យ៉ាងទៅចោលសវណ្ណឌីចឹងបានសវណ្ណឌីអាសាទៅផ្ទះហ្នឹងផ្ទះសំពះក្រាក់បាដល់ដីបាទអីស្អីខ្ញុំកិលាកាក់កាក់មាសខ្ញុំ